ថ្ងៃមុនខ្ញុំចេញវីដេអូនៅ 7-Eleven វៀតណាមផ្ទុះពេលឥឡូវចេញមច្ឆានៅវៀតណាមម្ដងថាទៅហាងមច្ឆានេះរងបានមួយកែវមួយកែវគឺ detail ណាស់គ្នាគឺគ្រប់យ៉ាងគឺសុទ្ធតែរូបភាពដើម្បីស័ក្តិសមនឹងតម្លៃបាទយើងស្រង់ក្លិនសិនហើយយើងក្រេបរសជាតិម្ដងបន្តិចម្ដងបន្តិចដើម្បីដឹងរសជាតិអំពីភាពចត់ភាពឈ្ងុយឆ្ងាញ់ផងមច្ឆាហ្នឹងដែលគេបានកូររបស់យើងអញ្ចឹងណាសម្រាប់សម្រាំងជាពិសេសតែម្ដងខ្ញុំ search Google Map ទៅហាណាកូឆានេះគឺដូចឃើញមានលក្ខណៈគេល្បីដែរនៅវៀតណាមហើយអ្វីដែលសំខាន់នៅគឺហាងនេះគឺមកចៃដន្យទេដោយសារឃើញមានកន្លែងអង្គុយចាំមានឈើមានអីតំណងរបស់គេក៏សាកចូលទៅទម្រាំបានមួយកែវមួយកែវនៅគ្នាគឺលក្ខណៈ detail ហ្មងណាគឺគាត់ត្រូវការថ្លឹងតាមគីឡូតាមក្រិតក្រមរបស់គេហ្នឹងហើយអានេះវាលក្ខណៈ Covid ចឹងគ្នាអញ្ចឹងគឺគេអត់ដាក់ទឹកក្រៅទេគឺគេកូរ blend ជាមួយទឹកដោះគោតែម្ដងដោយសារវា open space អញ្ចឹងអញ្ចឹងយើងថតយើងអីចឹងយើងបានឃើញ preparation របស់គេគឺ detail មែនតើថាទៅគេមានប្រភេទច្រើននៅគ្នាមច្ឆាយើងអាចរើសតាមប្រភេទណាពេលយើង order អញ្ចឹងខ្ញុំរើសនេះគឺលក្ខណៈប្រភេទមួយដែលរៀងពេញនិយមដែរខ្ញុំយករៀងចត់ខ្លាំងដោយសារខ្ញុំចូលចិត្តរៀងចត់ណាគ្នារៀងឆ្អាបឆ្អាបតិចដល់ទៅជាតិហងពេលកូរហើយអញ្ចឹងគេច្រោះទៀតនៅគ្នាដើម្បីតែ make sure ឲ្យវាអឺឯនេះហ្នឹងដោះគោមួយមច្ឆាហ្នឹងវា blend ចូលគ្នាបាទ finally គឺមច្ឆាខ្ញុំមកដល់ហើយអ្នកគ្នាជាងគេរ៉ាប់ប្រាប់វិធីញ៉ាំវិធីអីចឹងទៅហើយសំខាន់មាន QR ដើម្បីយើង check ព័ត៌មានបានអញ្ចឹងណាតើតើមកពីភពណាមានលក្ខណៈម៉េចទៅអញ្ចឹងយើងស្រង់ក្លិនស្រង់អីចឹងទៅណាហើយយើងក្រេបម្ដងតិចម្ដងតិចបាទចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងចាំជួបគ្នានៅវីដេអូក្រោយកុំភ្លេចជួយ like ជួយ share. Bye bye.